phong đại này cứ phổ Phật đại mua ai tha chỉ phổ bì cha nâng prai tha kru đàm chẳng mà ở nước miền mua buồn vào bản thân lỡ phong đại đã ao từ phổ bì cha nâng prai tha kru đàm nên cứ miền ca bằng hát bằng riêng tăng pi phía xa ca sẽ bẹ ca này gì đây đằng cha tùng ấy nâng cứ phong đại nâng ai ទី1ណែគ្រូនៅក្នុងសាលារៀនគ្រូទី2ទេហើយគ្រូដើមនោះគឺពុកម្ដាយនេះឯងទី2គឺពុកតេវីពុកតេវីពុកម្ដាយនេះពុទ្ធបានដាក់ឈ្មោះថាជាទេវតាដើមហ្នឹងហើយយើងគេថាដារោទេវតាខាងក្រៅបំស្រន់បួងសួងអីសពគ្រប់ទៅប៉ុន្តែជួនកាលហ្នឹងអាចផ្លេច เตวดาคือมาเอานั่นเตียดพอนั่นแหละการเจิดมาสนัดទៅចេះតែដារោបន់ស្រំសពគ្រប់ម៉ែឪធ្លៀនជេកមិនក៏អត់បានធ្លាក់យោចោះយួរឡើងធ្លាក់នឹងតែបានតែធ្លាក់ហ្នឹងគេមិនឲ្យទៀតក៏មានផងហើយចេះតែយោទៅលោកនៅវត្តតែម៉ែឪនៅផ្ទះហ្នឹងជួនកាលអត់មានអីហូបទេ อันนั้นญาติโยมคลาสก็ជ្រះថ្លាហ្នឹងជ្រះថ្លាលោដល់អាណាសាច់សាច់យកទៅប្រគេនលោកគ្រូប៉ាសកុនអាណាឆ្អឹងឆ្អឹងទុកឲ្យម៉ែឪនេះក៏យកទៅប្រគេនអាត្មាឬក៏យកទៅអង្គណាអង្គណាវត្តនេះវត្តនោះអាហ្នឹងគឺថាយើងអត់បានដឹងថាម៉ែឪហ្នឹងជាទេវតាដើមរបស់យើងបាទទី 3 ព្រះសម្មាសម្ពុទ្ធដាក់ឈ្មោះថាឪពុកម្ដាយហ្នឹងគឺជាអីញាតិញោមគឺជាព្រះព្រហ្មបងព្រះព្រហ្មហ្នឹងហើយហេតុអីបានឪពុកម្ដាយហ្នឹងព្រះសម្មាសម្ពុទ្ធចាត់ទុកថាជាព្រះព្រហ្មពីព្រោះឪពុកម្ដាយហ្នឹងគឺគាត់មានព្រហ្មវិហារធម៌ទាំង 4 គឺមានមេត្តាករុណាមុទិតាឧបេក្ខាដល់កូនហ្នឹង ទី 4 ចុងក្រោយនឹងឪពុកម្ដាយមានឈ្មោះថាជាអាហោណាយៈបើគឺជាព្រះអរហន្តរបស់កូនប្រុសស្រីគឺជាព្រះជាព្រះអរហន្តបើជាបុគ្គលគួរដល់តេកេណាទានគួរដល់ការបូជាដោយបច្ច័យ 4 ដូចថ្ងៃនេះជាដើមញាតិញោមកូនចៅមកពីស្រុកក្រៅស្រុកក្នុងនឹងរៀបចំទំនុកបម្រុង ធ្វើបន់បច្ច័យ4ជូនលោកឪពុកអ្នកម្ដាយហ្នឹងគឺថាដោយចាត់ទុកថាឪពុកម្ដាយហ្នឹងជាព្រះរហន្តសំគួរជាអ្នកទទួលនៅចាត់ទុកបច្ច័យដែលកូនចៅប្រុសស្រីធ្វើឲ្យហ្នឹងសំគួរឲ្យខ្ញុំលំអីនេះសមហើយដែលកូនចៅធ្វើឲ្យហើយទៅព្រោះចាស់ដែរហ្នឹងហើយអញ្ចឹងកន្លែងនេះអាត្មាចង់ជម្រាបញាតិញោម ក៏ឃើញសង្គមយើងបច្ចុប្បន្នហើយបងគ្រូមុនហ្នឹងក៏បានលើកអំពីតតិភិតសង្គមយើងខ្លះហើយញាតិញោមបានជាបត់ពិចារណាឬក៏បានជាបត់សិក្សាកូនចៅខ្លះមិនសូវបានទៅដើមម៉ែឪមកជួយមើលថែទេវល់ទៅដើមដីធ្លីគេអកអីរហូតកន្លែងខ្លះមានដល់ប្តឹងផ្ដាល់អីទៅទៀតប៉ិនមិនស្រុកយើងនេះទេអ្នកនៅនោះ นั่นน่ะจังบ่าแม่เอาสิเปรอะบ่ยังสดับมิ่งนั่นคือถ้าพระพุทธบ้านដាក់ឈ្មោះแม่เอานั่นโลดอกบุญน่ะตามได้สดับទៅนั่นเวซ่อมถ้าយើងជាកូនជាចៅนั่นตะดาแม่เอามาช่วยจําก่อนแม่นน่ะญาติโยมแม่นน่ะนั่นเวซ่อมแต่จังนั่นน่ะแต่มันจังเฮียนาญาติโยมคือมีแต่การเตรียมเตียได้สอบครบ ប្រការនឹងហើយចំណែនឈ្នានេះបងប្អូនកូនបងប្អូនប្អូនបកធ្វើឲ្យពុកម្ដាយនឹងតានតឹងតានតឹងពិបាកផ្លូវចិត្តដូចព្រះអង្គគ្រូលើកឡើងខាងដើមអញ្ចឹងចឹងការដែលធ្វើបន់ចម្បានបច្ចុប្បន្នទោះបីធ្វើ100ដងទៅទៀតហ្នឹងក៏ដូចតែម្បានធ្វើពីព្រោះគោលបំណងធំនៃពិធីបន់ចម្បានបច្ចុប្បន្នហ្នឹងគឺធ្វើឲ្យពុកម្ដាយនឹងសប្បាយចិត្ត